ហើយខែខ្ញុំនេះដោយសាលារាជធានីរៀបចំ56ល้านបើអញ្ចឹងហ56គ្រឿងសម្រាប់ដឹកទៅលេងខេត្តទាំង4នោះអញ្ចឹងអញ្ជើញបងប្អូនទៅលេងបើថាអន្សំលុយឥឡូវលុយកំពុងតខើចឹងមិនបាច់ចាយលើថ្លៃឡានទេជិះទៅលេងទៅមកបាទ free ទៅលេងបាទបងញាក់ឡោមទៅលេងទឹកជួបូស្រាទៅលេងណាំលីទៅលេងស្នូលទឹកដីយើងតាមានអីខុសហើយទេសចរខ្ញុំឲ្យខាងទេសចរកុំគិតតែទេសចរខាងក្រៅស្រុកទេសចរក្នុងស្រុកក្រៅណាស់បងប្អូនក៏ត្រូវការដើរកំសាន្តដែរឥឡូវទៅទឹះសមុទ្រច្រើនទៅទឹះភ្នំទឹះអីជាប្រទេសរបស់យើងស្គាល់ស្វែងយល់អត់មានអីខុសទេបាទហើយមកវឹកកូវីដនេះមានអ្នកស្គាល់កម្ពុជាច្រើនពីមុនកូវីដកប៉ាល់ហោះចេញឲ្យតែចិត្តកប៉ាល់ហោះចេញទៅក្រៅអត់បានដើរក្នុងដល់កូវីដគេបិទគាត់ដើរលេងនៅខាងក្នុងស្គាល់អូតែលកាយ1000ស្គាល់ស្ពានតលេសៃកុងស្គាល់កោះញែកព្រោះទៅតភ្ជាប់រហូតដែលពីមុនបិទគិតលបាក់តាមព្រំដែនយើងទៅធ្វើបាទបាទហើយខ្លាធួក្រុមគិតមើលបើមានផលិតផលសម្រាប់អ្នករត្រេតបាក់មកជុំប្រទេសគេមានគ្រូសគេជិះកប៉ាល់អ្នករត្រេតគេជិះកប៉ាល់មួយអាទិត្យអីចឹងទៅដើរមើលសមុទ្រយើងដើរមើលជុំវិញប្រទេសដាក់នឹងមួយអញ្ចឹងការទស្សនកិច្ចនេះគឺដើម្បីឲ្យខ្មែរស្គាល់កម្ពុជាឲ្យបានច្រើនហើយមានមោទនភាពដែលកម្លាំងវិស្វកម្មរបស់យើងក្នុងអាណត្តិរដ្ឋលេខាធិការព្រំដែនមន្ត្រីព្រំដែនរបស់យើងចរចាខ្ញុំតែងតែប្រាប់ទៅខាងវិស្វកម្មខ្ញុំថាស្រុកខ្មែរមានតែ2ទេដែលបោះបកគោលព្រំដែនទី1គឺក្រមភូមិសាស្ត្រឥណ្ឌូចិនទី2គឺវិស្វកម្មអគ្គមេធាការបាទពួកយើងអត់ដែលបោះពីមុនទេអញ្ចឹងភូមិសាស្ត្រឥណ្ឌូចិនបោះខ្លះពីតកែវរហូតទៅដល់កំពង់ចាមឥឡូវទៅបោះគ្រប់ឥឡូវបោះទៅលើកន្លែងខ្លះយើងវាស់ឡើងវិញយើងបោះថ្មីជាប្រវត្តិសាស្ត្រដែលពុះពៀរខ្លាំងណាស់បងប្អូនគាត់ពុះពៀរខ្លាំងណាស់សិតតមីនសិតតអីថ្ងៃមុនខំប្រឹងធ្វើសម្រាប់តមានអ្នកនៅក្រៅប្រទេសអង្គុយតែក្នុងម៉ាស៊ីនជាក់ស្រាប់ថាស្អីគឺធ្វើប្របណ្ដឹងវេទនីខ្ញុំថាបានហៅវិស្វកម្មហៅគាត់មកជិះជាមួយមួយថ្ងៃបើចូលទៅក្នុងអាតំបន់ឥឡូវតំបន់កតុយនៀកនាងវាជ្រៅណាស់ឡើងចុះអាយកូមហៅអត់ចេញផងហើយត្រូវពុះចូលទៅក្នុងហើយសិតតាសល់អានឹងពីដើមផ្លូវហ្នឹងផ្លូវគេតម្លាក់ក៏បែកពេលជំនាន់វាយគ្នាទៅសល់ក៏បែកច្រើនណាស់សល់អា B52 ច្រើនបងប្អូនណាស្គាល់ B52 ក្មេងៗផែអត់ស្គាល់ទេខ្ញុំសួរក្មេងៗខ្លះបងខ្ញុំស្គាល់តា B52 ក្នុងកែវតែជាមានអ្នកស្គាល់ B52 ក្នុងកែវស្គាល់ទេ
មើលប៉ុន្មានអ្នកស្កល់ BHP ក្នុងកែវលើកដៃដូចលើកតិចតិចអានឹងកុកតែលបាទអានឹង BHP តែ BHP នេះអត់បានទេណាអត់បានទេនៅក្នុងទលេមេគង្គយើងទលេបសាក់ទលេជាពិសេសនៅអ្នកលឿងសបោហ៎នៅសល់ច្រើនរាប់តោននៅនោះលិចក្របកប៉ាល់ក្របក្របអីទៅនោះក៏បាទចឹងកំពុងតែស្រាវកាយឡើងវិញច្រើនបាទមែនអា BHP ក្នុងកែវណាអានេះ BHP បន្តច្រើនទៅប្រជុំបាទយើងធ្វើយើងនឹងពុះពៀធ្វើអញ្ចឹងការទៅទស្សនកិច្ចនេះមិនមែនដើម្បីឲ្យប្រជាពលរដ្ឋយើងស្គាល់ឲ្យឃើញជាក់ស្ដែងឲ្យលើកទឹកចិត្តដល់កម្លាំងវិស្វកម្មយើងដែលគាត់ខំប្រឹកធ្វើកូនខ្វែដូចគ្នាទេការពៀទឹកដីស្រឡាញ់ទឹកដីដូចគ្នាទេអញ្ចឹងកុំឲ្យមានទំនាស់យើងមើលផលប្រយោជន៍រួមគោលដៅរួមគឺធំការពៀទឹកដីការពៀទឹកដីអភិវឌ្ឍចឹងអារឿងតូចតាច់ដេញមិនចេញអីនេះចេញមិនចេញ DTA មិន DTA ជាបន្ទាប់បន្សំវាមិនជាបញ្ហាទៅផ្ដោតលើការងារនោះសំខាន់ខ្មែរយើងកូនខ្មែរទឹកដីខ្មែរកាន់តែរឹងមាំអភិវឌ្ឍគ្រប់កន្លែងកាន់តែប្រសើរនេះជាគោលដៅធំហើយគោលដៅធំនេះរដ្ឋាភិបាលបានបោះបង់ទីហើយថែមទាំងមានការចូលរួមគាំទ្រពីប្រជាពលរដ្ឋទូទាំងប្រទេសនិងក្រៅប្រទេសទៀតខ្ញុំសូមអរគុណដាស់នេះហើយគឺជោគជ័យ